កាន់តយើងនិយាយជាមួយក្មេងឆ្កួតអាហ្នឹងបានកាន់អត់ចេះចាប់ដៃបាទជំរាបសួរបងប្អូនបាទជំរាបសួរបងប្អូនបាទជំរាបសួរអឺខ្ញុំនិយាយរឿងនៅសមុទ្រទេបងប្អូននិយាយរឿងនៅសមុទ្រទេនិយាយអត់តចប់បាទនិយាយឲ្យចប់ហ្នឹងគឺវីដេអូហ្នឹងអាចកន្លះម៉ោងអីនោះអញ្ចឹងអីខ្ញុំអត់ធ្វើមកវីដេអូអញ្ចឹងទេធ្វើតែ1នាទី2នាទី3នាទីបានហើយហើយវីដេអូខ្លះជ្រុលដល់4នាទីតិចតួចអញ្ចឹងទៅធ្វើវែងពេកអញ្ចឹងហើយបានចេះតែមានវីដេអូតហើយចេះលើកយកមកនិយាយបងប្អូនប្រវត្តិខ្លះកន្លែងខ្លះបងប្អូនអត់ធ្លាប់ដឹងអត់ធ្លាប់ទៅទេអត់ធ្លាប់ឮទេធ្លាប់ឮតែគេនិយាយតែប៉ិនប៉ិតអត់ដឹងជួនហ្នឹងអ្នកខ្លះគាត់លាយពណ៌គាត់ហៅថាថែមតសក់ថែមលបោយអីដូចខ្ញុំបញ្ចុកហ្នឹងណាបាទគាត់ថែមនេះថែមនោះទៀតទៅប៉ុន្តែការនិយាយថែមថយអញ្ចឹងវាធ្វើឲ្យបាត់បង់ការពិតបាត់បង់ការពិតដូចថាបងប្អូនខ្លះគាត់ជឿគាត់ស្ដាប់ដល់ណាមួយនិយាយមកអញ្ចឹងថាគាត់ជឿអ្នកនេះនិយាយចេះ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 ការពិតគាត់ថែមលបោយតែគាត់ថែមលបោយទៅវាបាត់បង់ការពិតអស់ចឹងប៉ុន្តែអ្វីដែលខ្ញុំនិយាយគឺការពិតទាំងអស់អ្វីដែលខ្ញុំនិយាយគឺការពិតទាំងអស់ហើយនេះជើងកាមេរ៉ាបងច្រត់ជើងកាមេរ៉ាដាក់ហ្មងអត់កាន់ទេកាន់ចុកដៃពេកកាន់តយើងនិយាយជាមួយក្មេងឆ្កួតអាហ្នឹងបានកាន់អត់ចេះចុកដៃហើយក្មេងឆ្កួតបានចេះចុកដៃ2ម៉ោង3ម៉ោងខ្ញុំចេះចុកដៃដែរនិយាយរឿងនៅទូកបងប្អូនដូចខ្ញុំនិយាយមិញតមិញណាវីដេអូមុននោះមកទូកបងប្អូនមកទូកអូមកទូកមកអួនមកយប់តភ្លឺពេញទូកតែម្ដងបាទអូនាងកតុយបងប្អូនអត់បាយអត់ទឹកដាក់វេនគ្នាហូបបាយដាក់វេនគ្នាហូបបាយអាហ្នឹងគេហៅណុកត្រីភាសានៅខាងហ្នឹងគេហៅណុកត្រីអូណុកហើយបាទណុកត្រីមកអួនហ្នឹងគឺគ្រប់ហ្មងមកអួនហ្នឹងអាត់សិនចូលផ្ទះបណ្ដោយបាទអាត់សិនចូលផ្ទះនៅទៅជួបបងប្អូននៅផែជួបបងប្អូននៅផែបាទចូលក្រៅអូខេអញ្ចឹងទៅដាក់មកគុំពីគុំលេងអញ្ចឹងទៅបាទមកគុំពីគុំអញ្ចឹងទៅដាក់មកគុំពីគុំហ្នឹងគេហៅគុំបងប្អូនបាទខាងហ្នឹងគេហៅគុំបើនៅខ្មែរយើងហៅដាក់មកដូពីដូអញ្ចឹងទៅណាបាទហើយមកគុំពីគុំហ្នឹងវាឥឡូវផែថ្លៃឥឡូវផែជាលឹះហ្នឹងទៅបងបាទព្រោះសម័យខ្ញុំនោះមកគុំដូចជា1500 1500 1500វាស្មើ100000ជាងឆិត200,000បងប្អូនឆិត200,000ដាក់មកគុំចឹងទៅជួលពីគុំចឹងទៅបងប្អូនបាទរៀងជ្រុលដែរហើយបងប្អូនគាត់ឡើងជូតដែរហ្នឹងឡើងភ្លឹងភ្លឹងបាទអូមាន4 5 10ក៏មានដែរបាទអត់ផលទេមែនពិតបាទពិតមានគ្រប់សាសបាទស្អីក៏មានដែរខ្មែរយើងមានដែរធ្វើម៉េចទេយើងនិយាយអត់មានប្រកែប្រកាន់ហើយក៏អត់មានដាក់កំហុសទៅបងប្អូនសាសនានេះអត់ទេធ្វើម៉េចទេវាគ្រប់តសម័យកាលវាតែងតែមានអញ្ចឹងណាបងប្អូនបាទមិនមែនមាក់ងាយចេតនាទេបងប្អូនអត់ទេ sorry បាទអត់ទេនៅទូកបងប្អូនគឺអញ្ចឹងបាទឥឡូវខ្ញុំអត់ដឹងទេព្រោះសម័យខ្ញុំទៅហ្នឹងសម័យខ្ញុំនៅហ្នឹងវាតាំងពីឆ្នាំ2006 2007បងប្អូនបាទហ្នឹងវីដេអូប៉ុណ្ណឹងសិនជួបគ្នាថ្មីទៀតបាទបាយ។